អូខេជំរាបសួរក៏ដូចជាសរសេរទៅកាន់អ្នកទាំងអស់គ្នាខ្ញុំបាទហារុគីថ្ងៃនេះ admin ក៏លើកយកសាច់រឿងមួយលើកមកសម្រាប់គ្នាយើងបានទស្សនាផងដែរដែល admin បានដាក់ឈ្មោះថាស្នេហ៍ក្នុងសុបិនរបស់ខ្ញុំគឺជាអ្នកមុននឹងចូលសាច់រឿង admin ក៏សូមចេះទៅកាន់គ្នាយើងទាំងអស់គ្នាផងដែរកុំភ្លេចជួយ like ជួយ share និងដាក់សញ្ញារូបកណ្ដឹងឲ្យ admin ម្នាក់មួយផងដែររឿងនេះចាប់តាមឡើងយើងក៏បានឃើញផងដែរថាគឺមានក្មេងប្រុសម្នាក់កំពុងតែចូលលក់វត្ថុអនុស្សាវរីយ៍របស់ក្មេងស្រីរបស់ដែលក្មេងប្រុសម្នាក់នោះកំពុងតែលក់វាគឺជាខ្សែករបស់ក្មេងស្រីនឹងឯងយើងក៏បានឃើញផងដែរថាក្មេងប្រុសម្នាក់នេះគាត់មានឈ្មោះថាណាតស៊ូមីគឺជាតួឯកប្រុសរបស់យើងនឹងឯងអ៊ីស៊ូមីគាត់លក់តាំងពីព្រឹករហូតដល់ថ្ងៃវាគ្មានដាច់អ្វីសូម្បីតែមួយប៉ុន្តែអ្នកទាំងអស់គ្នាមិនឆ្ងល់ដែរទេថាហេតុអ្វីតួប្រុសរបស់យើងមកលក់ខ្សែករបស់នារីទៅវិញបន្តមកយើងក៏បានឃើញផងដែរថាអ៊ីស៊ូមីគាត់ក៏បានដើរទៅក្នុងបន្ទប់របស់គាត់វិញនៅទីនោះអ៊ីស៊ូមីគាត់ក៏បានជួបជាមួយនឹងក្មេងស្រីម្នាក់ផងដែរសម្រាប់ក្មេងស្រីម្នាក់នេះពិតជាស្រស់ស្អាតខ្លាំងមែនទែនគ្មានអ្វីប្រៀបផ្ទឹមនឹងនាងបាននោះទេប្រៀបដូចជាផ្កាមួយអញ្ចឹងយើងក៏បានចាប់អារម្មណ៍ផងដែរថាក្មេងស្រីម្នាក់នេះមើលទៅពិតជាចូលចិត្តតួឯកប្រុសរបស់យើងខ្លាំងមែនទែននាងក៏បាននិយាយទៅកាន់អ៊ីស៊ូមីផងដែរថាហេតុអ្វីឲ្យនាងចាំគាត់យូរខ្លាំងបែបនេះនាងក៏បានសួរទៅកាន់គាត់ផងដែរថាតើលោកដាច់ដែរឬទេប៉ុន្តែគាត់ឆ្លើយផងដែរថាអស់រយៈពេលមួយព្រឹកធំណាស់មកហើយគ្មានដាច់នោះទេសូម្បីតែមួយយើងក៏បានឃើញផងដែរថានាងក៏បានបង្ហាញលុយរបស់នាងដែលលោកបានបង្ហាញទៅកាន់អ៊ីស៊ូមីផងដែរនាងក៏បាននិយាយទៅកាន់អ៊ីស៊ូមីផងដែរថានាងលក់មួយព្រឹកដាច់បានតែបន្តិចបន្តួចនោះទេអ៊ីស៊ូមីក៏បានសួរទៅកាន់នាងផងដែរថាហេតុអ្វីនាងក៏លក់ដាច់ច្រើនខ្លាំងបែបនេះនាងក៏បានឆ្លើយទៅកាន់គាត់ផងដែរថានាងគឺជាស្រីស្អាតនឹងឯងណាមួយនាងក៏ជាក្មេងស្រីម្នាក់ដែលមានភាពទាក់ទាញនឹងឯងទើបនាងឲ្យគេមកជួយទិញនាងបែបនេះនៅពេលដែលក្មេងស្រីម្នាក់នេះបានខិតទៅជិតគាត់ក៏បានគិតផងដែរថានាងពិតជាមានសម្រស់ស្រស់ស្អាតខ្លាំងមែនទែននាងក៏បានសួរទៅកាន់អ៊ីស៊ូមីផងដែរថាក្តីសុបិនរបស់លោកគឺជាអ្វីអ៊ីស៊ូមីគាត់ក៏បានឆ្លើយទៅកាន់នាងផងដែរថាក្តីសុបិនរបស់ខ្ញុំចង់បើកហាងផ្កាមួយនៅថ្ងៃអនាគតនឹងឯងលើក្តីសុបិនរបស់គាត់ហើយនាងក៏បានផ្ទុះសំណើចបន្តិចផងដែរប៉ុន្តែនាងមិនបានមើលងាយទៅកាន់អ៊ីស៊ូមីនោះទេនាងក៏បានឆ្លើយទៅកាន់អ៊ីស៊ូមីផងដែរថាស្អែកយើងនឹងជួបគ្នាម្ដងទៀតសាច់រឿងរបស់យើងក៏បានកាត់មកបែកច្បងវិញផងដែរក៏បានដឹងផងដែរថាក្មេងស្រីដែលមានសក់ពណ៌ខៀវនឹងនាងមានឈ្មោះថាខាម៉ារីដែលអេដមីនហៅនាងថាម៉ារីទៅចុះយើងក៏បានឃើញផងដែរថាគឺមានក្មេងស្រីពីរនាក់ក៏បានសួរទៅកាន់ម៉ារីផងដែរថាតើស្នៀតសក់មួយនេះនាងទិញនៅកន្លែងណាហើយមានតម្លៃប៉ុន្មានម៉ារីនាងក៏មិនបាននិយាយអ្វីនោះទេនាងក៏បានហុចខ្ជូអកូនទៅកាន់ពួកគេផងដែរលឿនមកបាញ់លុយនាងមិនត្រឹមតែល្បីនោះទេនាងថែមទាំងជាតារានៅក្នុងសាលារៀនមួយនេះផងដែរប៉ុន្តែអ៊ីស៊ូមីគិតទៅកាន់នាងផងដែរថានាងគ្រាន់តែជាក្មេងស្រីម្នាក់ដែលធម្មតាសម្រាប់គាត់នឹងឯងអ្វីដែលគាត់ចាប់អារម្មណ៍រាល់ថ្ងៃនេះគឺផ្កានិងគ្រឿងអលង្ការដែលគាត់បានធ្វើដោយផ្ទាល់ដៃខ្លួនគាត់នៅពេលនោះយើងក៏បានឃើញផងដែរថាម៉ារីនាងក៏បានចេញមកផងដែរនាងក៏បានអោបទៅកាន់អ៊ីស៊ូមីយ៉ាងណែនតែម្ដងនាងក៏បានសរសើរទៅកាន់តួឯកប្រុសរបស់យើងផងដែរថាទឹកដៃរបស់លោកពិតជាស្អាតខ្លាំងណាស់ដោយនីមួយចេញមកគ្មានអ្វីប្រៀបផ្ទឹមនោះទេម៉ារីនាងគ្មានភាពអ្វីខ្មាស់អៀនឬក៏អៀនទៅកាន់អ៊ីស៊ូមីនោះទេដោយសារតែពួកគេទាំងពីរនាក់បានស្គាល់គ្នាតាំងពីតូចនឹងឯងមិនបានឆ្ងល់នោះទេថាហេតុអ្វីម៉ារីនាងក៏ស្និទ្ធស្នាលជាមួយនឹងអ៊ីស៊ូមីបែបនេះដោយសារតែម៉ារីនាងចូលចិត្តអ៊ីស៊ូមីនឹងឯងនាងក៏បាននិយាយផងដែរថាហេតុអ្វីថ្ងៃនេះលោកបែរជាមិនខ្វល់ខ្វាយជាមួយនឹងខ្ញុំរយៈពេលជិតមួយថ្ងៃពេញបាត់ទៅហើយអ៊ីស៊ូមីក៏បានឆ្លើយផងដែរថានាងក៏តែដឹងគាត់ហើយផងដែរថាពេលដែលគាត់ធ្វើការគាត់មិនដែលអើពើឬក៏ខ្វល់ខ្វាយជាមួយនឹងអ្នកណាឡើយឬក៏រឿងរ៉ាវដែលបានកើតឡើងនោះទេនាងក៏បាននិយាយផងដែរថាដោយសារតែចរិតលោកបែបនេះហើយទើបធ្វើឲ្យនាងដកចិត្តពីលោកមិនរួចនោះទេពេលដែលអ៊ីស៊ូមីគាត់ប្រងដើរចេញពីនាងក៏បានស្ទុះអោបគាត់យ៉ាងណែនតែម្ដងនាងក៏បាននិយាយផងដែរថាលោកគឺជាមនុស្សសំខាន់សម្រាប់ខ្ញុំមិនឲ្យអ្នកណាគេប៉ះលោកបាននោះឡើយសាច់រឿងរបស់យើងក៏បានកាត់ទៅអតីតកាលរបស់ពួកគេទៅពីអ្នកបន្តិចផងដែរមូលហេតុដែលម៉ារីនាងចូលចិត្តទៅកាន់អ៊ីស៊ូមីបែបនេះដោយសារតែកាលពីក្មេងម៉ារីនាងបានសូមទៅកាន់អ៊ីស៊ូមីធ្វើជាមិត្តភក្តិល្អនឹងគ្នានឹងឯងអ្វីដែលនាងចាប់អារម្មណ៍ទៅកាន់អ៊ីស៊ូមីនោះគឺដោយសារតែគាត់ចូលចិត្តបង្កើតរបស់របរអ្វីដែលជាមនុស្សស្រីនឹងឯងដោយសារតែនាងគឺជាមនុស្សម្នាក់ដែលចូលចិត្តការលេងសើចណាមួយនៅពេលនោះនាងក៏បាននិយាយទៅកាន់អ៊ីស៊ូមីផងដែរថានៅពេលធំឡើងពួកយើងទាំងពីរនាក់នឹងធ្វើការរៀបការជាមួយនឹងគ្នាកន្លែងនេះមិនងាយយល់នោះគឺពួកគេទាំងពីរនាក់គឺបានខ្លាចជាមិត្តល្អនៅគ្នារហូតដល់មកពេលបច្ចុប្បន្ននឹងឯងកាត់មកពេលបច្ចុប្បន្នវិញយើងក៏បានឃើញផងដែរថាពួកគេទាំងពីរនាក់កំពុងតែនៅក្នុងហាងអាហារមួយកន្លែងផងដែរតែពួកគេទាំងពីរនាក់កំពុងតែញ៉ាំអីនៅពេលនោះនាងក៏បាននិយាយផងដែរថាបងប្រុសរបស់នាងពិតជាចូលចិត្តទៅកាន់អ៊ីស៊ូមីខ្លាំងណាស់
สายเรือบ่យើងក៏បានត្រឡប់ទៅអតីតកាលរបស់ពួកគេម្ដងទៀតនៅពេលនោះយើងក៏បានឃើញផងដែរថានៅពេលនោះយើងបានដឹងត្រឹមផងដែរថាម៉ារីនាងក៏បាននិយាយទៅកាន់អ៊ីស៊ូមីផងដែរថានៅពេលដែលអាយុ30ឆ្នាំយើងនឹងបើកខាងផ្កាជាមួយនឹងគ្នាអ្វីដែលសំខាន់នោះគឺពួកគេនឹងពីរនាក់នឹងធ្វើការរស់នៅជាមួយនឹងគ្នាជារៀងរហូតការមកឈុតបន្ទាប់ផងដែរយើងក៏បានឃើញផងដែរថាម៉ារីនាងកំពុងតែធ្វើការរបស់នាងនឹងឯងនៅពេលនោះនាងក៏បានគិតផងដែរថាបើសិនបើពួកគេទាំងពីរនាក់គឺជាសង្សារជាមួយនឹងគ្នាត្រឹមតែមួយថ្ងៃក៏នាងអត់ចិត្តដែរឲ្យតែបានដេតជាមួយនឹងគាត់នៅពេលនោះយើងក៏បានចាប់អារម្មណ៍ផងដែរថាខ្សែករបស់នាងពិតជាស្រស់ស្អាតខ្លាំងមែនទែនដែលខ្សែកមួយនេះអ៊ីស៊ូមីគឺជាអ្នកធ្វើផ្ទាល់ដៃរបស់គាត់នឹងឯងឲ្យទៅកាន់នាងយើងក៏លេងមកមើលអ៊ីស៊ូមីវិញយើងក៏បានឃើញផងដែរថាអ៊ីស៊ូមីគាត់កំពុងតែនៅកន្លែងទូលក់អីវ៉ាន់ភេទជ្ជៈនឹងឯងនៅពេលនោះអ៊ីស៊ូមីគាត់ក៏បានជួបនឹងជាមួយនឹងក្មេងស្រីម្នាក់ដែលនាងមកកាន់ទីនេះនាងមកទិញភេទជ្ជៈនៅកន្លែងទូនេះនឹងឯងឯអ៊ីស៊ូមីវិញគាត់ក៏បានចាប់អារម្មណ៍ទៅលើស្នៀតសក់របស់នាងនិងខ្សែដៃរបស់នាងផងដែរយើងច្បាស់ជាដឹងហើយដែរថាតួប្រុសរបស់យើងពិតជាចូលចិត្តរបស់របរមនុស្សស្រីខ្លាំងណាស់យីអបិនេះខុសគេនៅពេលនោះខ្សែដៃរបស់នារីម្នាក់នោះក៏បានដាច់ផងដែរយើងមើលទៅកាន់នាងពិតជាមានអារម្មណ៍ថាសោកស្ដាយទៅលើខ្សែដៃរបស់នាងខ្លាំងមែនទែននៅពេលនោះវរៈបរិសេសរបស់យើងក៏បានសួរទៅកាន់នាងផងដែរថាតើមានបញ្ហាអ្វីឲ្យគាត់ជួយបានដែរឬទេមើលទៅកាន់ក្មេងស្រីម្នាក់នោះពិតជាស្រន់ស្លោខ្លាំងមែនទែននាងក៏បានសួរទៅកាន់គាត់ផងដែរថាតើជួយរបស់នេះបានដែរឬទេគ្រាន់តែឃើញអាការៈនាងបែបនេះវរៈបរិសអ៊ីស៊ូមីរបស់យើងគាត់ក៏បានធ្វើការរត់គេចចេញពីនាងតែម្ដងជីអបិនេះខុសគេការមកមើលអ៊ីស៊ូមីរបស់យើងនៅម៉ោងរៀនវិញផងដែរដែលអបិនេះកំពុងតែលេងឆាតជាមួយនឹងស្រីនឹងឯងគ្មាននរណាគេឆ្ងាយនោះគេក្រៅពីម៉ារីយើងមកមើលម៉ារីវិញម៉ារីនាងបានដៃប៉ុណ្ណេះហើយចាំកាលយេទៅសេយោតែម្ដងមិនដឹងថាស្អីខ្លះនោះទេអ៊ីស៊ូមីគាត់បានត្រឹមតែមើលទៅកាន់ឆាតរបស់ម៉ារីប៉ុន្តែគាត់មិនបានតបទៅកាន់ឆាតរបស់នាងនោះទេនៅពេលនឹងម៉ារីនាងក៏បាននិយាយទៅកាន់គាត់ផងដែរថាហេតុអ្វីបានជាគាត់បន្តឆាតរបស់នាងនៅពេលនឹងអ៊ីស៊ូមីគាត់ក៏បានស្រែកទៅកាន់ម៉ារីតែម្ដងនៅពេលនោះយើងក៏បានឃើញផងដែរថាលោកគ្រូនៅមុខអ៊ីស៊ូមីតែម្ដងធ្វើឲ្យអ៊ីស៊ូមីខ្មាស់គេពេញមួយថ្នាក់នៅម៉ោងចេញលេងយើងក៏បានឃើញផងដែរថាអ៊ីស៊ូមីមិនចង់និយាយរទៅកាន់ម៉ារីនោះទេប៉ុន្តែម៉ារីនាងព្យាយាមលួងទៅកាន់គាត់នៅពេលនោះម៉ារីនាងក៏បាននិយាយទៅកាន់អ៊ីស៊ូមីផងដែរថាជប់ខឹងទៅឲ្យនាងធ្វើអ្វីក៏បានដែរឲ្យតែយូឯងបាត់ខឹងនឹងឯងយីអបិនេះធ្វើជាក្មេងតូចទៀតនៅពេលនោះយើងក៏បានឃើញតួអង្គម្នាក់ទៀតផងដែរគេក៏បានមកផងដែរអបិនឹងពិតជាសង្ហាខ្លាំងមែនតើប៉ុន្តែអបិនឹងចាញ់អេដមីននោះទេអេដមីនសង្ហាដាច់តែម្ដងបុរសម្នាក់នឹងក៏បាននិយាយផងដែរថាគឺមាននារីម្នាក់ចង់ជួបឯងគ្រាន់តែឮថាមនុស្សស្រីភ្លាមម៉ារីក៏បានស្ទុះមកអោបទៅកាន់តួប្រុសរបស់យើងភ្លាមតែម្ដងឯនារីម្នាក់ដែលចង់ជួបទៅកាន់អ៊ីស៊ូមីម្នាក់នោះគឺគ្មាននរណាគេឆ្ងាយនោះទេនារីម្នាក់ដែលបានជួបអ៊ីស៊ូមីកាលកន្លែងទិញទូអីផឹកនឹងឯងរីឯនារីម្នាក់នោះនឹងឯងនាងគឺមានឈ្មោះថាអ៊ីណូយើងក៏បានឃើញផងដែរថាតួឯកប្រុសរបស់យើងកំពុងតែជួសជុលខ្សែដៃទៅកាន់អ៊ីណូផងដែរនាងក៏បាននិយាយផងដែរថាតើលោកជួសជុលវាកើតដែរឬទេដោយសារតែចាំយូរខ្លាំងពេកហើយមួម៉ៅថែមទៀតនាងក៏បានសម្លួតទៅកាន់តួប្រុសរបស់យើងផងដែរនាងក៏បាននិយាយផងដែរថាតើលោកជួសជុលវាកើតដែរឬទេលឿនភ្លាមមកនៅពេលនឹងយើងក៏បានឃើញផងដែរថាម៉ារីក៏បានយកកញ្ចក់មួយទៅកាន់ឲ្យអ៊ីណូបានឆ្លងមើលមុខនាងផងដែរនៅពេលដែលនាងខឹងពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់ដោយសារតែម៉ារីនាងលេងសើចខ្លាំងបែបនេះទៅធ្វើឲ្យអ៊ីណូនាងខឹងនាងចាប់ម៉ារីលើកតែម្ដងនៅពេលនោះយើងក៏បានឃើញមកដែរថាម៉ារីនាងក៏បានច្រឡំដៃចាប់ចំនំប៉ាវរបស់អ៊ីណូតែម្ដងរង្វាន់ដែលនាងទទួលបាននោះគឺអង្គុយនឹងឯងអ្នកទាំងអស់គ្នាមិនបាច់ចាំឆ្ងល់នោះទេមើលតែមុខក៏ដឹងដែរឆ្នាំបាតដៃព្រះយូឡាយនឹងឯងម៉ារីនាងក៏បានប្រាប់ទៅកាន់អ៊ីណូផងដែរថានៅពេលដែលអ៊ីស៊ូមីគាត់បដោតធ្វើអ្វីមួយហើយក៏មិនខ្វល់រឿងរ៉ាវដែលបានកើតឡើងចំពោះមុខគាត់នោះទេនៅពេលដែលអ៊ីស៊ូមីក៏បានជួសជុលខ្សែដៃរបស់អ៊ីណូរួចយើងក៏បានឃើញផងដែរថាពួកគេទាំងពីរនាក់ក៏បានសោយទៅកាន់អ៊ីស៊ូមីផងដែរដោយសារតែសក់របស់គាត់ត្រូវនារីទាំងពីរនាក់នេះចងដូចជាស្រីអញ្ចឹងអបិនេះជូតរបស់គេទៅវិញនៅពេលដែលពួកគេទាំងពីរនាក់ក៏បានចេញទៅផ្ទះវិញយើងក៏បានឃើញមកដែរថានារីពីរនាក់នឹងក៏បាននិយាយគ្នាផងដែរ